Bye dia. បាទសូមលំអរកាយគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីនៅវេលាព្រឹកនេះខ្ញុំបាទវ៉ាន់សរាយកំពុងនឹងធ្វើការផ្សាយផ្ទាល់តាមរយៈទំព័រ Facebook របស់ Fresh News ចេញពីសាលាខេត្តបន្ទាយមានជ័យទូរទស្សនិកជនដែលជាប់នឹងព្រំដែនប្រទេសថៃនោះបាទទូរទស្សនិកជនខេត្តបន្ទាយមានជ័យក៏ជាខេត្តមួយដែលកំពុងតែជួបនៅហានិភ័យនៃគ្រោះមហន្តរាយដោយសារការជន់លិចពីចំនួនទឹកភ្លៀងនឹងយ៉ាងខ្លាំងក្លាដែរមកដល់ពេលនេះគឺមិនទាន់ស្រាក់ស្រាន្តនៅឡើយនោះទេទូរទស្សនិកជនមករហូតមកដល់ពេលនេះយើងឃើញថាស្រុកមួយចំនួនទៀតហើយមានដូចជាស្រុកនៅថ្មពួកបាទស្រុកថ្មពួកហើយក្រុងប៉ោយប៉ែតក៏ដូចជាស្រុកអូជ្រៅបាននឹងកំពុងទទួលរងឥទ្ធិពលចំនួនទឹកភ្លៀងទាំងនៅក្នុងខេត្តមួយផ្នែកហើយនិងមួយផ្នែកទៀតគឺហូរធ្លាក់មកពីខេត្តបន្ទាយមានជ័យសំទោសគឺហូរមកពីខាងប្រទេសថៃអញ្ចឹងធ្វើឲ្យមានការលិចលង់កាន់តែខ្លាំងហើយយប់មិញនេះឃើញថាកងកម្លាំងសង្គ្រោះទាំងអស់ដែលដឹកនាំបញ្ជាផ្ទាល់ដោយអាដាមទេសរមត្រីគុណគឹមអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងអាដាមអ៊ុំរៀបត្រីដែលជាអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយខេត្តបតីមានចៃបាទជាប្រធានបាទជាប្រធានគណៈកម្មាធិការជាគ្រប់គ្រងគ្រោះមហន្តរាយនៃខេត្តបតីមានចៃគឺថាបានដឹកនាំជាបន្តកងកម្លាំងសង្គ្រោះជាច្រើនផ្នែកមានទាំងកងកម្លាំងមកពីកងទ័ពពិសេសដែលពីមុនយើងហៅថាកងទ័ពឆាត់យងពិសេស911ហ្នឹងរបស់អាដាមចាភក្តីក៏បានមកដល់ទីនេះដើម្បីត្រៀមការសង្គ្រោះហើយយោធាខេត្តកងរាជអាវុធហត្ថក៏ដូចជាកងនគរបាលគឺថាបានសស្រាក់សស្រាមមែនទែនក្នុងការជួយសង្គ្រោះជួយជម្លៀសប្រជាពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតនៅក្នុងស្រុកអូជ្រៅហើយក៏ដូចជានៅក្នុងស្រុកថ្មពួកបាទហើយក្នុងនោះឃើញថាយប់មិញនេះមន្ទីរពេទ្យបង្អែកនៃស្រុកថ្មពួកហ្នឹងក៏លិចដែរទឹកលិចជ្រៅដែរហើយក្រុមគ្រូពេទ្យនិងអ្នកជំងឺចូលជាងសរុបទៅជាង100នាក់គឺថាត្រូវបានជំនួសចេញពីមន្ទីរពេទ្យទៅកាន់មន្ទីរពេទ្យបង្អែកនៅក្នុងស្រុកស្វាយជ័យជំនួសវិញទូរទស្សនិកជនអញ្ចឹងឃើញថាទឹកពីថ្ងៃម្សិលមិញនេះគឺថាចាប់ដើមធ្លាក់ខ្លាំងហើយលិចក្នុងស្រុកអូជ្រៅលិចនៅក្នុងក្រុងប៉ោយប៉ែតហើយហៀចូលទៅដល់ស្រុកថ្មពួកទៀតដែលពីមុនមកនោះគឺមានលិចតែនៅក្នុងស្រុកមង្គលបុរីនិងក្រុងសេរីសុផុននោះទេទូរទស្សនិកជនតែនៅថ្ងៃម្សិលមិញគឺថាទឹកចាប់ដើមហូរធ្លាក់មកពីថៃមួយផ្នែកនិងទឹកភ្លៀងនៅក្នុងខេត្តមួយផ្នែកហ្នឹងគឺថាបាទធ្វើឲ្យមានការលិចលង់កាន់តែខ្លាំងនៅក្នុងខេត្តបន្ទាយមានជ័យបាទឥឡូវនេះខេត្តបន្ទាយមានជ័យកំពុងតែរងការលិចលង់ធ្ងន់ធ្ងរជាងបណ្ដាខេត្តដទៃហើយទូរទស្សនិកជននៅព្រឹកថ្ងៃនេះគឺថាកងកម្លាំងសង្គ្រោះកំពុងតែប្រតិបត្តិការជម្លៀសប្រជាពលរដ្ឋជួយប្រជាពលរដ្ឋហើយក៏បាននឹងកំពុងរៀបចំអំណោយស្បៀងអាហារផ្សេងៗដើម្បីយកទៅចែកជូនពួកគាត់ផងដែរដើម្បីដោះស្រាយបញ្ហាប្រឈមដែលកំពុងតែកើតមាននាពេលបច្ចុប្បន្ននេះទូរទស្សនិកជនទស្សនវិជ្ជាដែលខ្ញុំកំពុងតែផ្សាយជូននាព្រឹកថ្ងៃអាទិត្យទី18ខែតុលានេះគឺសកម្មភាពនៃការចែកចាយទឹកសុទ្ធបាទចែកចាយទឹកសុទ្ធអរុណាដែលជាអំណោយរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងសម្ដេចគតិប្របណ្ឌិតប៊ុននីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបាទទឹកបរិសុទ្ធដែលដឹកមកកាន់ខេត្តបន្ទាយមានជ័យនៅព្រឹកនេះមានសរុបជាង7000កេសទូរទស្សនិកជន7000កេសស្មើនឹង18រថយន្តបាទ18រថយន្តដឹកមកដើម្បីចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ជួបការជន់លិចនឹងដោយសម្ដេចតេជោហ៊ុនសែនបានគូបញ្ជាក់ហើយកាលពីពេលកន្លងទៅនៅពេលដែលអញ្ជើញចុះជួបបងប្អូនប្រជាពលរដ្ឋនៅឯរាជធានីភ្នំពេញដែលរងការជន់លិចនឹងគឺថាសម្ដេចក៏បានកត់គូដែរគឺថាក្រៅតែពីការជួយជំលះ
ហើយការកិត្តគូអំពីសុខភាពរបស់បងប្អូនប្រជាពលរដ្ឋក៏ជារឿងសំខាន់ដែរអញ្ចឹងក៏ផែនការសំខាន់ទីដៅសំខាន់ គឺថាក្រៅពីការជួយសង្គ្រោះជីវិតប្រជាពលរដ្ឋឲ្យបានហើយគឺថាត្រូវតែត្រៀមស្បៀងអាហារដើម្បីផ្គត់ផ្គង់ហើយជាមួយគ្នានោះក៏ត្រូវតែគិតគូរអំពីការហូបចុកផឹកទឹកអីនេះជាដើមគឺថាត្រូវតែផឹកទឹកស្អាតបាទផឹកទឹកស្អាតអញ្ចឹងហើយគឺសម្រាប់បានណែនាំឲ្យថាមិនអាចឲ្យផឹកទឹកតែផ្ដេសតែផ្ដាស់ដែលអាចនាំឲ្យកើតជំងឺដល់តៃផ្សេងទៀតដែលនាំឲ្យមានបញ្ហាកាន់តែច្រើនសម្រាប់សុខភាពរបស់ពួកគាត់នោះទេ ក្នុងន័យនេះហើយទើបសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបញ្ចេញទឹកសុទ្ធបាទរហូតដល់ជាង 40,000 កែសទូរទស្សន៍ជនចិត្តនឹង 50,000 កែទឹកសុទ្ធដើម្បីយកទៅចែកចាយបាទយកទៅចែកចាយនៅតាមបណ្ដារាជធានីខេត្តដែលកំពុងជួបការលិចលង់ខ្លាំងហ្នឹងមាននៅក្នុងរាជធានីភ្នំពេញនិងខេត្តពោធិ៍សាត់បាត់ដំបងបទីមានជ័យ ទូរទស្សន៍ជនបាទត្រូវបានប្រជែងទៅដើម្បីចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែជម្លៀសនៅទីទួលសុវត្ថិភាពហ្នឹងហើយឥឡូវនេះយើងឃើញថាទឹកសុទ្ធ 75,000 កេសហ្នឹងគឺត្រូវបានដឹកចែកចាយអស់ហើយហើយខេត្តបទីមានជ័យនេះគឺជាខេត្តចុងក្រោយនៃការទទួលបានទឹកសុទ្ធនេះហើយឃើញថាកងកម្លាំងដែលដឹកនាំដោយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយជាពិសេសដឹកនាំដោយគេហៅថាទីប្រឹក្សាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយមានលោកគឹមសុផារុននិងលោកគឹមវិរៈហ្នឹងគឺថាបានដឹកជាបន្តបន្ទាប់បាទដឹកទាំងយប់ទាំងថ្ងៃតែម្ដងឈ្មោះទៅកាន់គោលដៅហើយយកមកចែកជូនអាជ្
សេចក្តីត្រូវការរបស់បងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែរងការលិចលង់ដោយសារតែចំនួនទឹកភ្លៀងដែលជាគេថាឆ្នាំនេះទឹកចំនួននេះគឺថាជាការជន់លិចមួយដែលកម្រកើតមានផងដែរសម្រាប់ខេត្តបទីមានជ័យក៏ដូចជាខេត្តមួយចំនួនដែលនៅតាមតំបន់ព្រំដែននេះគឺថាកម្រកើតមានណាទឹកធំធំបែបនេះបាទអញ្ចឹងគឺជាឆ្នាំនេះក៏ជាទឹកមួយដែលមានការជន់លិចខ្លាំងមែនទែនគួរឲ្យកត់សម្គាល់សម្រាប់ឆ្នាំនេះអញ្ចឹងមានការរួមគ្រោះខូចខាតខ្លាំងមែនទែនទូទាំងប្រទេសជនបាទហើយរហូតមកដល់ថ្ងៃនេះយើងឃើញថាសម្ពាធទាបក៏ដូចជាឥទ្ធិពលព្យុះហ្នឹងបន្តគ្របដណ្ដប់មកលើប្រទេសកម្ពុជារបស់យើងនៅឡើយទេហើយស្ថានភាពខេត្តបទីមានជ័យក៏កំពុងបន្តការលិចលង់ខ្លាំងហើយនៅខេត្តមួយចំនួនទៀតក៏បានត្រៀមលក្ខណៈសម្បត្តិដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋដែរព្រោះបារម្ភអំពីការលិចលង់ហើយយើងឃើញថានៅយប់មិញអីនេះគឺថាភ្លៀងនៅភាគពាយប្រទេសនេះក៏បន្តធ្លាក់មកយ៉ាងខ្លាំងដែរដែលនាំឲ្យមានការព្រួយបារម្ភថាអាចនឹងមានការហូរលិចជន់លិចលង់អីកាន់តែខ្លាំងបន្ថែមទៀតនៅថ្ងៃនេះអញ្ចឹងហើយអាជ្ញាធរគឺថាគាត់បានត្រៀមលក្ខណៈសម្បត្តិបាទត្រៀមលក្ខណៈសម្បត្តិក្នុងការជំនឿក្នុងការជួយសង្គ្រោះដល់បងប្អូនប្រជាពលរដ្ឋដែលរងការលិចលង់ហ្នឹងបាទទូទាំងសិជនបន្តិចទៀតនេះខ្ញុំក៏នឹងមានការជួបសភាជាមួយអភិបាលខេត្តបន្ទាយមានជ័យអាដាមអ៊ុំរាត្រីដើម្បីធ្វើបញ្ញបនភាពនៃការលិចលង់នៅក្នុងខេត្តបន្ទាយមានជ័យនេះថាវិវត្តទៅជាយ៉ាងណាអីយ៉ាងណាហើយហើយយើងឃើញថាប្រជាពលរដ្ឋនៅក្នុងខេត្តបន្ទាយមានជ័យនេះក៏ឃើញថាអ្នកស្លាប់ហ្នឹងក៏មានច្រើនជាងបណ្ដារាជធានីខេត្តដតីគឺអ្នកស្លាប់បានកឹតមកដល់ត្រឹមថ្ងៃទី17គឺអ្នកស្លាប់ហ្នឹងបានកើនរហូតទៅដល់12អ្នកបាទ12អ្នកហើយទូរទស្សន៍ជនអញ្ចឹងនេះគឺជារឿងអនុធម្មនិងជារឿងសង្វេគមួយសម្រាប់គ្រោះមហន្តរាយនៅក្នុងប្រទេសកម្ពុជារបស់យើងបាទបាទឥឡូវនេះរថយន្តបានរៀបចំរួចរាល់ហើយហើយបន្តិចទៀតនេះនឹងមានការរៀបចំបកគលធ្វើពិធីបកគលទឹកសុតបាទទឹកសុតពីខាងគណៈកម្មាធិការជាគ្រប់គ្រងគ្រោះមហន្តរាយចៃជូនទៅដល់អាដាមអ៊ុំរាត្រីដែលជាអភិបាលខេត្តនឹងទូទាំងជនបាទឥឡូវនេះទូទាំងជនតិចទៀតយើងនឹងជួបសភាជាមួយអាដាមអ៊ុំរាត្រីបន្តិចដើម្បីអាដាមបានធ្វើចំណាប់អារម្មណ៍ពាក់ព័ន្ធនឹងការទទួលអំណោយទទួលស្បៀងជាបន្តបន្ទាប់ជាពិសេស
ខេត្តបន្ទាយមានជ័យនេះក៏ទទួលបានការកឹតគូយ៉ាងជ្រាលជ្រៅពីសម្ដេចតេជោនាយករដ្ឋមន្ត្រីឃើញថាមានការទម្លាក់ថាវិការដែលទទួលបានពីសប្បុរសជននោះបន្ថែម 100,000 ទៀតនៅថ្ងៃម្សិលមិញនេះអញ្ចឹងខេត្តបន្ទាយមានជ័យគឺថាទទួលបានប្រាក់ឧបត្ថម្ភនោះ 200,000 ដុល្លារសហរដ្ឋអាមេរិកហើយដើម្បីដោះស្រាយការលំបាកទាំងឡាយនៅក្នុងខេត្តព្រោះថាឥឡូវនេះកំពុងជន់លិចខ្លាំងទូទាំងជនហើយសម្ភារៈផ្សេងផ្សេងស្បៀងអាហារក៏ត្រូវបានទម្លាក់មកជាបន្តបន្ទាប់ដែរដើម្បីធានាថាបងប្អូនប្រជាពលរដ្ឋដែលរងការលិចលង់ហ្នឹងគាត់នឹងមិនដាច់ស្បៀងគាត់នឹងមិនខ្វះខាតស្បៀងអាហារផ្សេងផ្សេងសម្រាប់ផ្គត់ផ្គង់នៅក្នុងជីវភាពរបស់ពួកគាត់នៅពេលដែលជំនះមកកាន់ទីទួលសុវត្ថិភាពឬក៏កំពុងតែជួបការលំបាកដោយសារតែទឹកជំនន់មិនអាចទៅប្រកបរបរអ្វីផ្សេងបាននោះទូរទស្សន៍ជនហើយយើងក៏នឹងសាកសួរអាដាមអំពីបច្ចុប្បន្នភាពនៃការលិចលង់នៅក្នុងខេត្តបន្ទាយមានជ័យនេះផងដែរបាទសូមគោរពជម្រាបសួរអាដាមថ្ងៃនេះអាដាមអាចបញ្ជាក់បានទេទឹកបរិសុទ្ធដែលដឹកជញ្ជូនមកដល់ទីនេះប្រហែលជាប្រមាណកេះអីយ៉ាងម៉េចដែរអាដាមបាទបាទជម្រាបសួរទស្សនិកជនថ្ងៃនេះក្នុងនាមរដ្ឋបាលខេត្តក៏ដូចជាក្នុងនាមប្រជាពលរដ្ឋខេត្តបន្ទាយមានជ័យទាំងមូលសូមគោរពថ្លែងអំណរគុណដល់ជ្រាបជួយចំពោះជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចទេពរដ្ឋបុណ្យនីហ៊ុនសែនដែលលោកបានទាំងធ្វើបានផ្ដល់ជាចំបានតែងតែគិតគូរយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋទូទាំងប្រជាជនកម្ពុជាលើឡែកគឺខេត្តបន្ទាយមានជ័យយើងខ្ញុំដែលកំពុងតែរងផលប៉ះពាល់ដោយទឹកជំនន់ដែលជាក់ស្ដែងនៅព្រឹកនេះខ្ញុំបានទទួលទឹកសុទ្ធចំនួន 7,035 កេសដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោនិងសម្ដេចកតេប្រធានរដ្ឋបុណ្យនីហ៊ុនសែនដល់ផ្ដល់ជូនប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយទឹកជំនន់ក្នុងមួយគ្រួសារគឺមួយកេសហើយជាក់ស្ដែងនៅពេលនេះយើងទទួលបាន 7,035 កេសហើយនៅព្រឹកនេះហើយខ្ញុំបាទនឹងចាត់ចែងយកអំណោយដ៏ថ្លៃថ្លានេះជូនទៅបងប្អូនប្រជាពលរដ្ឋតាមទីទួលសុខភាពនិងតាមផ្ទះជាក់ស្ដែងដែលបងប្អូនប្រជាពលរដ្ឋរងផលប៉ះពាល់លើជាក់ស្ដែងនៅខេត្តទីមន្ត្រីយើងខ្ញុំនេះខ្ញុំបាទចង់ជម្រាបជូនផងដែរនៅខេត្តទីមន្ត្រីយើងខ្ញុំនេះទាំងអស់យើងមាន9ក្រុងស្រុកដែលរហូតដល់ម៉ោងនេះគឺយើងប៉ះពាល់6ក្រុងស្រុកហើយមានប៉ោយប៉ែតមានសរីសុភ័ណ្ឌមង្គលបរិយថ្មពួកនិងអូជ្រៅបាទហើយម្លាយផងដែរដែលជាក់ស្ដែងមាននៅស្រុក3ដែលអត់ទាន់ផលប៉ះពាល់គឺមានស្រុកស្វាយជែកស្រុកពរិទ្ធព្រះនៅភ្នំស្រុកប៉ុន្តែតាមស្ថានភាពនេះมันយូរទេអាចទឹកស្រងហើយនឹងទឹកធ្លាក់ពីលើមកថែមទៀតនោះនឹងរងផលប៉ះពាល់ខ្ញុំគិតថាប្រហែលជាទាំងគ្រប់ទាំង9ក្រុងស្រុកតែម្ដងដែលជាក់ស្ដែងរហូតដល់ម៉ោងនេះតាមយើងតាមស្ថិតិដែលបានទទួលបានគឺប្រជាពលរដ្ឋដែលត្រូវលិចទឹកទាំងស្រងលើ6ក្រុងស្រុកនេះគឺមាន 15,000 គ្រួសារហើយហើយបានជម្រះចេញ 2,700 គ្រួសារដែលបានជម្រះមកកាន់ទីទួលសុខភាពហើយយើងក៏បានឆ្លើយតបដូចជំរាបជូនអញ្ចឹងដោយសារការយកចិត្តទុកដាក់របស់ប្រមុខរដ្ឋាភិបាលគឺសម្ដេចនាយកជោនិងសម្ដេចកតេប្រនិតហើយសម្ដេចលោកបានចាត់អេដាមទេសរដ្ឋមន្ត្រីគុនគីមនៅក្នុងនាមជាអនុប្រធានទី1គណៈកម្មការគ្រប់គ្រងក្រមមន្ត្រីលោកកាន់ទឹកដីខេត្តទីមជ័យគឺប្រចាំការជាប់តែម្ដងដើម្បីចូលរួមចំណែកដោះស្រាយការងារនៅទីនេះជាមួយខាងផ្ដាល់អនុសាសន៍ជាមួយខាងងារខ្ញុំនៅក្នុងនាមគណៈមន្ត្រីកាយភាពខេត្តចង់ជម្រាបជូនថានៅទីនេះគឺយើងមានការដែលការជួយសង្គ្រោះបានគឺក្នុងនាមគណៈវិជាការកងឯកភាពខេត្តតែម្ដងដែលមានកម្លាំងចម្រុះនៅទីនេះដែលឈរជើងនៅក្នុងខេត្តទៀមជ័យគឺមានភូមិភាគជួរមុខមានកងពលតូចលេខ51មាននគរបាលមានតំបន់ប្រកាសសឹកខេត្តបន្ទាយមានជ័យនិងនគរបាលខេត្តទីមានជ័យដែលមានកម្លាំងទាំងអស់អញ្ចឹងយើងបានជួយប្រជាពលរដ្ឋឲ្យគាត់បូកថែមទាំងកងរាជរហ័សដែលមាននៅក្នុងខេត្តទីមានជ័យយើងផងដែរហើយសរុបដូចខ្ញុំនិយាយជូនអញ្ចឹងគឺយើងប្រើប្រាស់ក្នុងនាមគណៈវិជាការឯកភាពហើយត្រៃទៅនោះយើងក៏បានទទួលការជួយជ្រោមជ្រែងបន្ថែមកម្លាំងរបស់កងពលតបឆាត់យងពិសេសតបឆាត់យង911ដែលមានអេដាមមេវិជាការចាប់ពីនេះលោកក៏មកប្រចាំការនៅទីនេះផងដែរបាទហើយក៏មានអេដាមមេវិជាការយុទ្ធភូមិភាគក៏មកប្រចាំការជាមួយខាងយើងខ្ញុំផងដែររួមជាមួយអេដាមទេសរមត្រីគុណគីមផងដែរដើម្បីដោះស្រាយបញ្ហាប្រឈមនៅទីនេះយើងបានជួយដោះស្រាយបញ្ហាបានជួយសម្របសម្រួលបងប្អូនប្រជាពលរដ្ឋដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងដែលរងផលប៉ះពាល់ហើយឡើងទីទួលសុវត្ថិភាពរហូតដល់2,700គ្រួសារនោះគឺបានដល់ទីទួលសុវត្ថិភាពហើយក៏ជួយប្រជាពលរដ្ឋផ្សេងទៀតដែលគាត់មិនឡើងមកប៉ុន្តែផ្ទះគាត់ខ្ពស់ជួយសម្រួលរៀបចំអីវ៉ាន់មកគាត់នៅតាមធ្នើតាមអីឲ្យមានសុវត្ថិភាពផងដែរហើយជាក់ស្ដែងបាទហើយយើងកំពុងបន្តជួយសង្គ្រោះបងប្អូនប្រជាពលរដ្ឋបន្តទៀតនៅក្នុងខេត្តបន្ទាយមានជ័យយើងនេះហើយជាក់ស្ដែងនៅកន្លងមកក្រៅពីសប្បុរសជនដែលនៅក្នុងខេត្តទៀមជ័យបានចូលរួមចំណែកជួយជាមួយក្នុងនាមគណៈជាកាយភាពខេត្តក៏មានអ្នកពាក់ព័ន្ធផ្សេងទៀតហើយក្នុងនោះក៏សម្ដេចកតេប្រតិបត្តិបុណ្យសែនក៏បានផ្ដល់កញ្ចប់ថវិកា100លានរៀលមកខេត្តមកសាខាខាងបាទក្រុមខេត្តទៀមជ័យយើងបានរៀបកញ្ចប់ជាគិតបាន1000គិតយើងបានផ្ដល់ជូនដល់ប្រជាពលរដ្ឋរួចអស់ហើយសម្រាប់ថវិកាខាងបាទក្រុមនេះហើយក្រៅពីនោះសម្ដេចតេជោលោកក៏បានផ្ដល់ថវិកា100,000ដុល្លារឲ្យមកខេត្តទៀមជ័យដើម្បី
ប្រតិបត្តិការលើការជួយសង្គ្រោះលើការងារនេះផងដែរបាទហើយថែមថ្ងៃនេះខ្ញុំទទួលបានព័ត៌មានពីម្សិលមិញហើយថ្ងៃនេះថវិកា $100,000ថែមទៀតដែលជាថវិការបស់សម្ដេចនាយកជោបានផ្ដល់មកខេត្តទីមជ័យនិងមកដល់ដៃខាងយើងខ្ញុំនៅថ្ងៃនេះផងដែរបាទនេះពាក់ព័ន្ធនឹងអ្វីជាការជួយរួមចំណែកជាមួយខាងយើងខ្ញុំហើយនេះគឺសបញ្ជាក់ឲ្យឃើញថាជាការយកចិត្តទុកដាក់របស់ប្រមុខឋានៈនាំរបស់យើងដែលមានសម្ដេចនាយកជោនិងសម្ដេចគតិប្រិមិត្តក្នុងនាមជាប្រមុខដឹកនាំរបស់ប្រទេសកម្ពុជាយើងផងដែរបាទហើយខ្ញុំបាទសូមថ្លែងអំណរគុណមែនទែននេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនគឺជាការយកចិត្តទុកដាក់មែនទែនដែលធ្វើឲ្យខ្ញុំនេះផាត់កាន់តែខិតខំប្រឹងប្រែងឡើងដើម្បីជួយបងប្អូនប្រជាពលរដ្ឋឲ្យមានឲ្យបានទទួលនៅសុវត្ថិភាពនិងមិនអាចឲ្យមានគ្រោះសារណាមួយដាច់ស្បៀងទេបានចង់ជម្រាបជូនថាចំពោះប្រជាពលរដ្ឋដែលឡើងទីទួលសុវត្ថិភាពគឺខាងយើងខ្ញុំនេះបានដោះស្រាយជូនពួកគាត់ជាប់ជាប្រចាំហើយគ្រួសារខ្លះបានរហូតដល់ជំនួយបាន2ដងឬ3ដងរួចទៅហើយហើយយើងនឹងបន្តបញ្ជូនទៅដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើត្បិតតែគាត់អត់បានឡើងទីទួលសុវត្ថិភាពគាត់រងផាសពពល់ដូចខ្ញុំជៀបជូននឹងក្នុងចំណោម 15,000 គ្រួសារដែលបញ្ជាក់ជូនដូចពីរបាយការណ៍សរុបពីម្សិលមិញឥឡូវនេះក្រុមការងារដោយមានអេដាមទេសរំទេគុណគីមនៅទីនេះយើងនឹងបញ្ជូនក្រុមការងារចុះដល់ខ្នងផ្ទះតែម្ដងបាទហើយខ្ញុំបាទសូមជម្រាបជូនផងដែរនៅទីនេះក៏មានអេដាមនេះអេដាមសនីកែកំចានដែលជាប្រធានក្រុមការងាររដ្ឋាភិបាលថ្មីត្បិតតែលោកអត់បាននៅមានវត្តមានទីនេះប៉ុន្តែលោកតែងតែជាប់ជាប្រចាំតាមដានការងារនិងផ្ដល់អនុសាសន៍ដើម្បីអនុវត្តហើយនឹងជួយផ្ដល់អនុសាសន៍ក្នុងការងារអនុវត្តជំរុញការងាររដ្ឋផងដែរបាទនេះខ្ញុំចង់ជម្រាបជូនសាធារណជននៅពេលនេះទៅប៉ុណ្ណឹងបាទបាទមកដល់ពេលនេះនៅក្នុងខេត្តនេះមានអ្នកស្លាប់អីដល់ប្រមាណអ្នកហើយដល់សារជាក់ស្ដែងមកគិតពីម្សិលមិញអ្នកដែលរងផលប៉ះពាល់ហើយបានទទួលមរណភាពដោយទឹកចំនួនគឺ12អ្នកហើយសម្រាប់ខេត្តទីមជ័យយើងខ្ញុំបាទហើយក៏សូមថ្លែងគោរពថ្លែងអំណរគុណសម្ដេចនាយកជោដែរថាបានផ្ដល់ថវិកាដែលកន្លងមកក្នុងនាមគ្រួសារសពនោះគឺក្នុងនាមរកខេត្តជាមួយស្រុកក៏យើងបានទៅចូលរួមបុណ្យចំណែកជាមួយពួកគាត់បានមួយជំនាញដែរប៉ុន្តែនៅពេលនេះសម្ដេចនាយកជោលោកបានផ្ដល់ឧបត្ថម្ភថវិកាក្នុងមួយសពដែលជាគ្រួសារសពគឺចំនួន10លានរៀលនេះក្នុងនាមតំណាងឲ្យគ្រួសារសពក៏ដូចជាប្រជារដ្ឋទាំងទូទាំងខេត្តបន្ទាយមានជ័យសូមគោរពថ្លែងអំណរគុណសម្ដេចនាយកជោនាយករដ្ឋមន្ត្រីនិងសម្ដេចតេជោព្រឹទ្ធរុនហ៊ុនសែនដែលបានយកចិត្តទុកដាក់ឲ្យតែងតែយកចិត្តដាក់ចំពោះប្រជារដ្ឋនៅក្នុងទូទាំងប្រទេសក៏ដូចជាក្នុងខេត្តបន្ទាយមានជ័យយើងខ្ញុំផងដែរបាទសូមគោរពអាចជួយបញ្ជាក់បន្តិចទេស្ថានភាពទឹកលិចនៅក្នុងខេត្តបន្ទាយមានជ័យនៅពេលនេះវាមានប្រភពមកពីខាងណាខ្លះអាដាមចង់ជម្រាបជូនថាពីមុនមកទឹកនៅក្នុងខេត្តបន្ទាយមានជ័យយើងដែលរងផលប៉ះពាល់ដោយទឹកចំនួនគឺចំនួនដោយទឹកភ្លៀងនៅក្នុងខេត្តខ្លួនឯងទី2គឺទឹកភ្លៀងចំនួនទឹកភ្លៀងនេះបន្តែធ្លាក់មកពីភពពីខេត្តបាត់ដំបងមកតាមរយៈនៅស្រុកបវលនៃខេត្តបាត់ដំបងនិងទឹកភ្លៀងមួយចំនួនដែលធ្លាក់មកប្រទេសថៃហើយម្សិលមិញនេះគឺមានស្ថានភាពប្រែប្រួលគឺទឹកភ្លៀងនៅខាងប្រទេសថៃច្រើនអញ្ចឹងវាលើសលប់នៃទំនប់អាងទាំងអស់របស់ប្រទេសថៃវាហួសមកក្នុងប្រទេសកម្ពុជាដែលរងផលប៉ះពាល់គឺនៅស្រុកក្រុងប៉ោយប៉ែតស្រុកអូជិលនិងស្រុកថ្មពួកដែលកំពុងតែរងផលប៉ះពាល់បន្ថែមនៅទឹកចំនួនទឹកភ្លៀងដែលលើសលប់ពីប្រទេសថៃផងដែរបាទពាក់ព័ន្ធនឹងរឿងទំនប់នៅប្រទេសថៃតើគេមានជូនដំណឹងឬក៏គេធ្វើបច្ចុប្បន្នភាពព័ត៌មានអីផ្សេងផ្សេងលើទំនប់នោះជូនមកខាងយើងបានទទួលព័ត៌មានយើងបានតាក់ទងជាប្រចាំជាពិសេសយើងមានកុងស៊ុលនៅទីនោះកុងស៊ុលខ្មែរយើងប្រចាំនៅស្រះកែវនោះគឺបានតាក់ទងគ្នាជាមួយអាជ្ញាធរថៃនឹងដែរចង់បញ្ជាក់ជូនដល់ម៉ោងនេះគឺថាគេអត់បានបើកទេហើយក៏អត់បាក់ទំនប់ដែរដោយសារទឹកនោះវាលើសដូចយកលើសដូចយើងមានសំណងវាលើសលុបនៅអាកន្លែងគេបានវាហៀមកហើយគេតែងតែយើងបានតែតតមួយគេបើសិនមានការបើកឬមានការបាក់ទំនប់ហើយសូមផ្ដល់ព័ត៌មានមកខាងយើងឲ្យបានជ្រាបដើម្បីយើងមានវិធានការការពារជីវិតបាទបាទអរគុណច្រើនអាយដំបាទបាទទូទាំងសិក្ខជននេះគឺជាការធ្វើបច្ចុប្បន្នភាពបន្តិចរបស់អាយដំអ៊ំរិនត្រីលើបញ្ហាគ្រោះមហន្តរាយការជន់លិចនៅក្នុងខេត្តប្រទីបមានជ័យក៏ដូចជាការទទួលបានជំនួយអំណោយស្បៀងផ្សេងផ្សេងពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកតេប្រិបណ្ឌិតហើយអ្វីដែលខ្ញុំចង់ធ្វើចំណាប់អារម្មណ៍មួយទៀតទូទាំងជនគឺរថយន្តយោធាដែលរថយន្តយោធាទាំងអស់នេះគឺត្រូវបានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាតាមថវិកាពីសប្បុរសជននានាហ្នឹងសូមបញ្ជាក់ថាមិនមែនជាថវិកាជាតិទេគឺជាថវិកាដែលទទួលបានពីសប្បុរសជននានាត្រូវបានសម្ដេចតេជោហ៊ុនសែនទិញយកមកបកគលជូនដល់កងទ័ពកាលពីដើមឆ្នាំ2020កន្លងទៅនេះហើយយើងឃើញថានៅពេលនោះមានការរិះគន់ជាច្រើនពីអ្នកវិភាគបញ្ហាសង្គមមួយចំនួនអ្នកនយោបាយមួយចំនួនថាការទិញរថយន្តនេះមិនចំពេលដែលកម្ពុជាកំពុងជួបការលំបាកដោយសារតែជំងឺ Covid បែរនាំគ្នាទៅទិញរថយន្តយោធាអីមកជាដើមអ្នកខ្លះថែមទាំងចោទប្រកាន់ថា
ជាការទិញរថយន្តយោធាដើម្បីពង្រឹងអំណាចរបស់សម្ដេចតេជោពង្រឹងអំណាចរបស់រដ្ឋាភិបាលអីជាដើមទៀតតែផ្ទុយទៅវិញទូរទស្សន៍ជនយើងឃើញថានៅក្នុងកំឡុងពេលនៃគ្រោះទឹកជំនន់រយៈពេលប្រមាណថ្ងៃនេះរថយន្តយោធាទាំងអស់នេះគឺកំពុងតែបំពេញសកម្មភាពកំពុងតែធ្វើសកម្មភាពសប្បុរសធម៌យ៉ាងសកម្មបំផុតក្នុងសង្គមជាតិរបស់យើងជាពិសេសជួយដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ជួបការលិចលង់ដោយទឹកជំនន់នោះរថយន្តទាំងអស់នេះកំពុងនឹងធ្វើប្រតិបត្តិការដឹកស្បៀងអាហារចែកជូនប្រជាពលរដ្ឋដឹកកងកម្លាំងដើម្បីចុះប្រតិបត្តិការសង្គ្រោះនៅតំបន់កន្លែងដែលរងការជន់លិចនិងដឹកជំនួយប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពផងដែរដែលនេះគឺជាការបង្ហាញឲ្យឃើញអំពីការកឹតគូមកចាត់ការត្រៀមលក្ខណៈសម្បត្តិគ្រប់គ្រាន់របស់រាជរដ្ឋាភិបាលក្នុងការឆ្លើយតបនឹងដោះស្រាយទៅលើបញ្ហាទាំងឡាយដែលអាចកើតមានអញ្ចឹងយើងឃើញថាពេលបច្ចុប្បន្ននេះរថយន្តទាំងនេះបាននឹងកំពុងដើរតួនាទីសំខាន់មែនទែននៅក្នុងសង្គមរបស់យើងជាពិសេសក្នុងពេលដែលជាតិរបស់យើងជួបគ្រោះមហន្តរាយនៃទឹកជំនន់នេះបាទឥឡូវនេះទូរទស្សនិកជនយើងឃើញថាពិធីបកគលទឹកសុទ្ធបានរួចរាល់ហើយដូច្នេះខ្ញុំក៏សូមបិទបញ្ចប់នៅការផ្សាយផ្ទាល់តែត្រឹមប៉ុណ្ណេះហើយនេះពេលបន្តិចទៀតនេះខ្ញុំនឹងមានផ្សាយជូននៅទស្សនវិជ្ជាទឹកលិចនៅតាមតំបន់ផ្សេងៗនៅក្នុងខេត្តបន្ទាយមានជ័យជូនទូរទស្សន៍ជនបានទស្សនាបន្តទៀតបាទសូមអរគុណ។